ពួកឯងមិនមែនជាដៃគូរបស់អញទេហើយពួកឯងនេះក៏មិនមែនជាដៃគូរបស់អញដែរជុំៗដៃគូរបស់អាណាមកបើឯងគូអ្នកក្លាហានមែនឯងចេះប្រមាណក្បាច់32ក្បាច់ខ្ញុំចេះអស់ហើយបច្ចេកឲ្យអញមើលបាទហឹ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 បើចង់ឆ្លាញ់កូនស្រីយើងតើតែចេះក្បាច់កូនទើបការពារកូនស្រីយើងបានមិនបាច់ភ័យអ្នកក្លាហានត្រឹមដល់20នាក់ធ្វើខ្ញុំអត់បែកទេពីព្រោះខ្ញុំចេះបាច់ខ្លាក្រាបពួកឯងបញ្ចេញក្បាច់មកអាប៉ែតចេញក្បាច់មកម្ដងនេះអារាឈ្នះបានកូនស្រីអ្នកក្លាហានកណ្ដូបស្រវឹងបាច់បីលាក់កូនលលលលលលមកហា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 ត្រឹមកណ្ដូបបុកស្រូវបីលាក់កូនមិនឈ្នះខ្លាក្រាបអញទេចូលមកអើយចុះពួកឯងរត់ធ្វើអីខ្លាពុបដេញខាំអើយចុះមកខ្លាដេញខាំមករត់មកអើក្រឹតរកឡាឡងវាយបាទហើយពួកឯងតែប៉ិតគ្មានចេះស្អីទេសុទ្ធតែកូនកូនអ៊ីកូនលាវប៉ៃកូនឆាវឆាវគ្មានបានកាយទាំងអស់សូមទោសអ្នកក្លាហានសូមទោសឱកាសខ្ញុំម្ដងទៀតចុះអាបែតឯងតដៃមកអូអូយ បិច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 មកអើយអាងាប់អីទាត់ពកអាយអើយអាយ៉ាបាយអាសុំទោសអ្នកក្លាហានសុំទៅព្យាបាលពងបានរយៈសិនតោះ